ប្រជាពលរដ្ឋជាច្រើនអ្នកនៅភូមិអូពោឃុំរមណីនៃស្រុករវៀងខេត្តព្រះវិហារបាននាំគ្នាឡោមព័ទ្ធនឹងតាមចាប់ខ្លួនក្រុមអ្នកកាប់ឈើខុសច្បាប់ក្នុងតំបន់ការពាររបស់ពួកគេពេញមួយថ្ងៃអាទិត្យម្សិលមិញទន្ទឹមនឹងសកម្មភាពរួមគ្នាបង្ក្រាបបទល្មើសព្រៃឈើនេះក្រុមប្រជាពលរដ្ឋក៏បានដាក់ពាក្យបណ្ដឹងទៅតុលាការចោទប្រកាន់មន្ត្រីដែនជំរកសត្វព្រៃនៅតំបន់នោះពីបទបំផ្លាញទ្រព្យសម្បត្តិសហគមន៍ផ
ការទៀនទាសំណងចំនួនចិត្តជាទឹកប្រាក់ចំនួន61លានរៀលពីនាយដានចម្រុកសត្វព្រៃបឹងប៉ែប្រចាំតំបន់នោះការទៀនទាសំណងទឹកប្រាក់តាមរយៈការប្តឹងទៅតុលាការបានធ្វើឡើងបន្ទាប់ពីសហគមន៍ចាប់ប្រកាន់ថានាយដានចម្រុកសត្វព្រៃរបស់ក្រសួងបរិស្ថាននិងបពុមួយចំនួនទៀតបានទៅកាប់បំផ្លាញទីស្នាក់ការការពារព្រៃឈើរបស់ប្រជាពលរដ្ឋព្រមទាំងបើកដៃឲ្យមានបទល្មើសព្រៃឈើដោយមិនបង្ក្រាប តំណាងសហគមន៍ម្នាក់ក្នុងចំណោមបីរូបផ្សេងទៀតគឺលោកហ៊ុនគៀនណូលោកអះអាងថាសហគមន៍បានដាក់ពាក្យប្តឹងទៅតុលាការខេត្តព្រះវិហារប្រឆាំងនឹងមន្ត្រីបរិស្ថាននៃដែនចម្រុកសត្វព្រៃរួចហើយកាលពីបីថ្ងៃមុនលោកចោទប្រកាន់នៃដែនចម្រុកសត្វព្រៃបឹងប៉ែឈ្មោះហុយសុគន្ធនិងបពុមួយចំនួនទៀតថាបានធ្វើឲ្យខូចខាតដល់ចេតនានៅទ្រព្យសម្បត្តិសហគមន៍ដែលការពារព្រៃឈើ ແຕ່ເຮົາສະຫຼັງສໍາລັບການປີສຸດສະກັດບັດເມືອງແລະກໍໃສ່ຄລັບຟ້າຍແຫຍ່ທີ່ຕີຕຳນອງສອງຈຶງຈັດໃສ່61ລຽນທີ່ 1 ពួកគេបាននាំគ្នាធ្វើទីស្នាក់ការមួយដើម្បីនៅប្រចាំការពីនិងទប់ស្កាត់បទល្មើសព្រៃឈើនិងជនចំណាក់ស្រុកដែលមករុករៀនយកដីនៅក្នុងតំបន់សហគមន៍ក៏ប៉ុន្តែនៅថ្ងៃទី7ខែមករាស្រាប់តែនាយដែនចម្រុកសត្វព្រៃបឹងប៉ែប្រចាំតំបន់នោះបាននាំកម្លាំងជាច្រើនអ្នកប្រដាប់ដោយម៉ាស៊ីនផងទៅបង្ខំឲ្យសហគមន៍រុះរើទីស្នាក់ការចេញ នៅពេលដែលសហគមន៍មិនព្រមរុះរើកម្លាំងរបស់មន្ត្រីបរិស្ថានក៏យកម៉ាស៊ីនត្រង់ស៊ីនើកាត់បំផ្លាញចោលតែម្ដងនាយដែនចម្រុកសត្វព្រៃបឹងប៉ែលោកហុយសុគន្ធបានច្រានចោលការចោតប្រកាន់របស់សហគមន៍នោះព្រមទាំងចាត់ទុកថាក្រុមអ្នកដែលប្តឹងរូបលោកមិនមែនជាសហគមន៍ស្របច្បាប់ទេលោកហុយសុគន្ធបញ្ជាក់ថាកន្លែងដែលមនុស្សមួយក្រុមប្រមូលផ្ដុំគ្នាសង់ស្នាក់ការនោះគឺជាដីដែលសហគមន៍ស្របច្បាប់មួយទៀតបានស្នើសុំអាជ្ញ
ពលរដ្ឋដែលមានសិទ្ធិចូលរួមក្នុងការប្រឆាំងនឹងរូបលោកពេលនេះឡើយគាត់នឹងមិនមែនជាសហគមន៍ស្រុកច្បាប់ទេប្រធានសហគមន៍គឺអត់យល់ព្រមមកគាត់ធ្វើអាណត្តិបតេយ្យយ៉ាងនេះផងខ្ញុំអត់រួចរំលងទេបងពួកខ្ញុំបានវត្តច្បាប់នេះទៅតាមច្បាប់ចំណែកសមាគមការពារសិទ្ធិមនុស្សអាត់ហុកវិញបានគ្រប់គ្រងនឹងលើកទឹកចិត្តឲ្យសហគមន៍ប្រជាពលរដ្ឋដោះស្រាយជាមួយមន្ត្រីបរិស្ថានតាមផ្លូវច្បាប់ក្នុងរឿងនេះ អ្នកសម្របសម្រួលសមាគមការពារសិទ្ធិមនុស្សអាត់ហុកខេត្តព្រះវិហារលោកឡាវច័ន្ទយល់ថាការប្តឹងផ្តល់របស់ប្រជាសហគមន៍នោះគឺត្រឹមត្រូវទៅតាមនីតិវិធីហើយក៏ជាការប្រើសិទ្ធិស្របច្បាប់ដែលមានចែងដែរលោកឡាវច័ន្ទបញ្ជាក់ថាតាមការស៊ើបអង្កេតរបស់លោកកន្លងទៅរកឃើញថានាយដែនជំរកសត្វព្រៃបឹងពែប្រចាំតំបន់អូពូនៃឃុំរមណីយ៍ស្រុករវៀងគឺពិតជាបានប្រើអំណាចបំពានិងបំផ្លាញទីស្នាក់ការរបស់សហគមន៍នោះមែន ឃើញថានាយដែនជំរកសត្វព្រៃបឹងពែរួមបពួកមួយចំនួនថែមទៀតគាត់បានយកត្រង់សំណើទៅឲ្យដួលរំលោភដាក់ការបកគាត់ឡើងខូចខ្ទេចខ្ទីអស់បើមិនជានមានការសាងសង់លើដីសហគមន៍ទោះបីខុសទៅអីក៏ខាងអាជ្ញាធរមិនគួរណាយកត្រង់សំណើទៅបំពេញខ្លាញ់ទ្រព្យសម្បត្តិអ្នកដទៃបែបនេះឡើយសមាគមអាត់ហុកនឹងរៀបចំមេធាវីដើម្បីដាក់ជូនសហគមន៍តាមទេពធីក៏ដូចជាផ្លូវច្បាប់មន្ត្រីតុលាការខេត្តព្រះវិហារមានគម្រោង នឹងចាត់ការតាមផ្លូវច្បាប់ជុំវិញបណ្ដឹងរបស់សហគមន៍ដែលប្រឆាំងនឹងមន្ត្រីបរិស្ថានដែនជំរកសត្វព្រៃនោះព្រះរាជអាជ្ញាអមសាលាដំបងខេត្តព្រះវិហារលោកលីលុនឲ្យដឹងថាលោកបានទទួលពាក្យបណ្ដឹងរបស់សហគមន៍បឹងទន្លេម្រេចនោះហើយកាលពីថ្ងៃទី8ខែមករាលោកព្រះរាជអាជ្ញាបញ្ជាក់ថាតុលាការនឹងកោះហៅទាំងដើមបណ្ដឹងនិងចុងចោតមកសាកសួរនិងធ្វើការអង្កេតជាបឋមដើម្បីរកឲ្យឃើញថាតើខាងណាខុសខាងណាត្រូវ
លោកប្រធានអាជ្ញាបញ្ជាក់ថាបញ្ហាដែលសហគមន៍ប្តឹងទាមទារសំណងជាប្រាក់ជាង40លានរៀលពីនាយដែនចម្រុកសត្វព្រៃបឹងពែនោះប្រសិនតុលាការរកឃើញកំហុសគឺចៅក្រមជំនុំជម្រះអាចនឹងបង្គាប់ឲ្យសងអានេះជាសិទ្ធិអ្នកតាមម្ដងឯងក៏ប្តឹងទាមទារបានទៀតតែខាងការសម្រេចនៅលើឆានទាមទារបោះចៅក្រមក្នុងរឿងនេះគាត់ចេញឲ្យទោះយ៉ាងណាសហគមន៍បឹងទន្លេមេរិកមិនមានសង្ឃឹមថាពួកគេអាចទទួលបានយុត្តិធម៌ពីតុលាការក្នុងរឿងប្
ដែលមានសេចក្តីរីកាអំពីរឿងនេះក៏ប៉ុន្តែរហូតមកដល់បច្ចុប្បន្នសហគមន៍ប្រជាពលរដ្ឋមិនបានទទួលយុត្តិធម៌អ្វីសោះឡើយខ្ញុំហងសាវយុទ្ធវិទ្យុអាស៊ីសេរីពីខេត្តសៀមរាប